Okay, ស្វាគមន៍អស់លោកបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមស្វាគមន៍មកកាន់ Channel 4C Band ក៏ដូចជា Page លោកឧបករណ៍តន្ត្រីជាពិសេសផងដែរហើយថ្ងៃនេះសូមស្វាគមន៍មកលោកអ្នកនាងមកកាន់មេរៀនរបស់យើងជាបន្តថ្ងៃនេះខ្ញុំសូមលើកបទមួយដែលមានចំណងជើងថាទិញមុំបទនេះផងដែរនឹងចែកជូនដល់លោកបងប្អូនឃើញថាកំពុងតែល្បីមែនទែននៅក្នុងស្រុកខ្មែរយើងទិញមុំបងប្អូនត្រូវការណោតនេះបងប្អូនអាចទទួលខ្ញុំបានខ្ញុំលើកក្នុងតម្លៃពិសេសអូខេអឺបទទីមុំនេះផងដែរអឺគឺប្រគំនៅក្នុងតង់រ៉េតង់រ៉េយើងដឹងហើយគឺមាន yes ឬក៏ sharp ចំនួន2ទី1 fa sharp ទី2គឺ do sharp ដូច្នេះយើងចាញ់រ៉េមី fa yes sol la si do yes ហើយនឹង re ដូច្នេះយើងចាញ់ទៅតាំងខ្ញុំចង់ទៅបងប្អូនដៃឆ្វេងនេះស្ដាប់ឆេអឺវាអត់មានអីប្រាកដទេគឺបងប្អូនចេះ scale ឲ្យស្ទាត់នឹងហើយគឺយើងស្ដឹងអំពីថាគ្រប់ហ្វាយចុចមួយណារ៉េចុចមួយណាអូខេកុំឲ្យខាត់ពេល U យើងនឹងតបន្តទៅអាកសម្រាប់តង់រ៉េផងដែរគឺមានអាកចំនួន6ដូចគ្នាដែរបត់នេះក៏មានអាកចំនួន5អត់16ទេសរុបតង់រ៉េជាទូទៅមានអាកោ6ទី1រ៉េអាកោ classic គឺនៅខាងនេះបងប្អូនមើលដៃខាងឆ្វេងអាកោ classic ដៃខាងស្ដាំអាកោធម្មតាទូទៅរ៉េ B minor fa sharp minor sol la ហើយនៅ C minor អូខេមកជិះម្ដងទៀតតង់រ៉េមានអាកោទី1រ៉េមី minor fa yes minor sol la ហើយ C minor អូខេសម្រាប់បទនេះបណ្ដែរគឺចាញ់មុនដំបូងគឺគេចាញ់កន្លែង fa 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 ឥឡូវខ្ញុំលេងឲ្យមើលដល់មកគេចាញ់តែប៉ុណ្ណឹងហើយឥឡូវខ្ញុំអានឲ្យហ្វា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 4ដងមីរ៉េមីហ្វាឡាស៊ីអូខេឡាស៊ីហើយរ៉េហ្វាឡាមីហ្វាមីរ៉េស៊ីរ៉េស៊ីឡាហ្វាឡាស៊ីរ៉េបន្តទៀតហើយគឺវាចូលច្រៀងស្រែស្រែដូចបងហើយចាប់ដើមគ្រាប់ឡាហ្វាហ្វាហ្វាមីរ៉េមីហ្វាឡាហ្វាឡាស៊ីហ្វាឡាមីហ្វាហ្វាឡាមីហ្វាមីរ៉េស៊ីរ៉េស៊ីឡារ៉េមីហ្វាឡាអូខេបន្តទៀតឡើយខ្ញុំលេងអំដងទៀតតែមួយដើមអូខេ
ឡៃនេះហើយគឺជុលទី2ទី2គឺដូចគ្នាដែរកតុយទី2គឺខុសគ្នាពីកតុយទី1កតុយទី1ក៏គឺវាកតុយទី1គឺខុសគ្នាពីកតុយទី2បន្តិចទេគឺកតុយទី1គេអេអ្នកក្រុងស្វាយពផងតាមទាំងសង្ហាប្រៀបនឹងគេយនុយកូនឆ្មាដល់កតុយទី2តារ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 តាដានតារណាមិនតាអត្លាត្លាមូសកហើយពុកអើយកុំខឹងអូខេនេះគឺជាអង្ត្រូអូអង្ត្រូអីនេះគឺជាម៉ូតូអូខេកន្លែងប្រែប្រាំងហើយបន្តមកចាប់ពីនឹងហើយគឺចូលទី3ទី3ដោយទី2ដែរគឺទី3ដោយទី2ដែរអូខេឡាឡាហ្វាហ្វាហ្វាមីរេមីហ្វាឡាហ្វាឡាស៊ីអូខេហើយតទៀតខ្ញុំលេងខាងនេះឲ្យស្រួលឡៃអូខេឡាជាមានតែប៉ុណ្្នឹងឯងហើយឥឡូវខ្ញុំលេងឲ្យអស់លោកបងប្អូនអូខេហើយខ្ញុំបានរៀនថាតើគេធ្វើយ៉ាងម៉េចទៀតThank you.
យអស់លោកបងប្អូនណាដែលចង់លេងឲ្យគេច្រៀងគេពេលឲ្យគេច្រៀងបងប្អូនលេងយ៉ាងម៉េចអានោះអស់លោកបងប្អូនលេងអកទៅឧទាហរណ៍គេច្រៀងអូខេស្រែស្រែដូចបងធ្វើលេងនួនអងបងស្រឡាញ់អូនអ្នកនេះអាចដើរ1 and 2ហើយអានេះអូ1យក1 2 3ដែរអាចនេះយើងដើរបើ4ពេល1 and 2 and 3 and 4 and 1 C minor and 2 and 3ទៅសល់1 and 2 and 1 and 2 and អូខេសម្រាប់បងប្អូនណាចង់លេងកម្ដងបងប្អូនអ្នកនេះអាចជ្រើសរើសសំឡេងរនាតទៅអរបងប្អូនលេងរនាតទៅឲ្យអូខេលេខរនាតរបស់ខ្ញុំនៅ199 191ហើយខ្ញុំបងប្អូនអាចជ្រើសរើសចង្វាក់ស្លូធម្មតាឬចង្វាក់ប៉ាប់ឬក៏អីក៏បានដែរខ្ញុំយកប៉ាប់ឡង់ចុះហើយខ្ញុំយកតេមប៉ូ61ហើយខ្ញុំអោបបាត់នេះវាអោមែនទេមន្តបងគឺគេអក់មន្តបងយើងអាចអក់បើសិនអក់បងប្អូនមានអក់ស្រួលព្រោះអាចអក់ឲ្យល្អជាងខ្ញុំអូខេមែនខ្ញុំលេងOkay.